អញ្ញាធរស្រុកបាណន់ចុះណែនាំនិងធ្វើកិច្ចសន្យាដល់អាជីវករមិនឲ្យលក់គ្រឿងស្រវឹងនៅបរិវេណមុខព្រះអង្គធំនិងក្នុងវត្តសំពៅដើម្បីរក្សានៅរបៀបរៀបរយសណ្ដាប់ធ្នាប់សេចក្តីថ្លៃថ្នូរឲ្យបានល្អនៅក្នុងតំបន់ទេសចរនិងមិនបង្កឲ្យមានផលប៉ះពាល់ដល់គុណតម្លៃនិងសេចក្តីថ្លៃថ្នូរនៃព្រះពុទ្ធសាសនាដែលជាទីសក្ការៈបូជានៃពុទ្ធបរិស័ទនៅចំណុចមុខព្រះអង្គធំនៅតំបន់រមណីយដ្ឋានភ្នំសំពៅនិងទីអារាមវត្តសំពៅស្ថិតនៅភូមិភ្នំសំពៅកើតឃុំភ្នំសំពៅស្រុកបាណន់ខេត្តបាត់ដំបងត្រូវបានអាជ្ញាធរស្រុកបាណន់ចាប់ផ្ដើមធ្វើការចុះអប់រំនិងណែនាំដល់អាជីវករកំពុងលក់ដូរនៅតំបន់នោះមិនឲ្យលក់ដូរគ្រឿងស្រវឹងចាប់ពីថ្ងៃទី25ខែកក្កដាឆ្នាំ2024តទៅការចុះអប់រំណែនាំនេះដឹកនាំដោយលោកងួនវិបុលអភិបាលរងស្រុកបាណន់និងសហការីព្រមទាំងសមត្ថកិច្ចចម្រុះក្នុងស្រុកនិងអាជ្ញាធរដែនដីពាក់ព័ន្ធផងដែរលោកងួនបុលបានបញ្ជាក់ថាដើម្បីរៀបចំសន្តិសុខសណ្ដាប់ធ្នាប់របៀបរៀបរយឲ្យបានល្អប្រសើរខណៈតំបន់រមណីយដ្ឋានភ្នំសំពៅមានរូបព្រះពុទ្ធបដិមាធំដែលបានកសាងឡើងដោយសប្បុរសជនចំនួន3គឺទ្រង់ប្រសូតទ្រង់ត្រាស់ដឹងនិងទ្រង់ចូលព្រះនិព្វានព្រមទាំងនៅជិតមុខព្រះអង្គធំមានវត្តភ្នំសំពៅដែលទីសក្ការៈបូជាសម្រាប់ពុទ្ធបរិស័ទគ្រប់រូបលោកអភិបាលរងស្រុកបាណន់បានបញ្ជាក់ថាក្រៅពីការចុះរដ្ឋពិនិត្យឋានភាពជាក់ស្ដែងក្រុមការងារនៅបានធ្វើការណែនាំបន្ថែមទៀតដល់ក្រុមអាជីវករនៅត្រង់ចំណុចមុខព្រះអង្គធំនិងវត្តភ្នំសំពៅមិនឲ្យមានលក់គ្រឿងស្រវឹងគ្រប់ប្រភេទនិងគ្រប់ការលក់ដូរផ្សេងផ្សេងនៅតាមចិញ្ចើមផ្លូវដែលគ្មានសណ្ដាប់ធ្នាប់របៀបរៀបរយដែលជាហេតុធ្វើឲ្យមានការប៉ះពាល់ដល់ពុទ្ធសាសនាដែលប្រជាពលរដ្ឋក៏ដូចជាពុទ្ធបរិស័ទបានចាត់ទុកទីវត្តអារាមគឺមិនត្រឹមតែបម្រើវិស័យសាសនាប៉ុណ្ណោះទេតែជាទីកន្លែងសក្ការៈបូជាដ៏សំខាន់របស់ពុទ្ធបរិស័ទដែលកាន់ព្រះពុទ្ធសាសនានិងជាទីកន្លែងដែលប្រមូលផ្ដុំនៅវប្បធម៌និងជាថ្នាលបណ្ដុះបណ្ដាលនៅធនធានមនុស្សផ្នែកពុទ្ធចក្រដ៏ចម្បងថែមទៀតផងក្នុងឱកាសនោះក្រុមការងារបានណែនាំដល់អាជីវករអំពីផលប៉ះពាល់និងធ្វើការអប់រំបន្ថែមទៀតដោយធ្វើកិច្ចសន្យាបញ្ឈប់ការលក់គ្រឿងស្រវឹងគ្រប់ប្រភេទនិងការលក់ដូរដោយគ្មានសណ្ដាប់ធ្នាប់ដែលនឹងត្រូវអនុវត្តចាប់ពីថ្ងៃទី25ខែកក្កដាឆ្នាំ2024នេះតទៅបើមិនអនុវត្តតាមការណែនាំនេះក្រុមការងារនឹងអនុវត្តតាមវិធានការរដ្ឋបាលហើយរដ្ឋបាលស្រុកបាណន់មានសង្ឃឹមថាក្រុមអាជីវករទាំងអស់នឹងចូលរួមអនុវត្តតាមការណែនាំនេះប្រកបដោយប្រសិទ្ធភាពខ្ពស់ប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ